ហោរាសាសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2021ឆ្នាំជូតនៅក្នុងថ្ងៃនេះដួងរាសីឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះអ្វីៗមានភាពល្អប្រសើរហើយបើលោកអ្នកចង់ធ្វើអ្វីមួយគឺមានការរលូនលូតលាស់ឈានទៅមុខសន្សឹមសន្សឹមគ្រាន់ក៏ប្រសើរផងដែរបើលោកអ្នកចង់ជជែកកិច្ចការងារអ្វីក៏ដោយគឺងាយឆាប់ឆាប់ នឹងទទួលបានផលល្អផលលឿនទៀតផងក្រៅពីនេះលោកអ្នកអាចទទួលការជួយជ្រោមជ្រែងអ្វីមួយឲ្យសប្បាយចិត្តថែមទៀតការធ្វើជំនួញសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើចង់បោះទុនតូចធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយ បើពុំទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមិនសូវមានការលូតលាស់ទៅមុខទេហើយពិសេសងាយកើតចំនួនវិវាទដោយសារម្នាក់ម្នាក់ចង់ចាញ់ចង់ឈ្នះគ្នារៀងៗខ្លួនឆ្នាំឆ្លូវថ្ងៃនេះដួងរាសីស្រុតចុះ នៅក្នុងអំឡុងពេលនេះលោកអ្នកដែលមានការងារលំនឹងហើយមិនផ្ដោតផលល្អនៅក្នុងការផ្លាស់ប្ដូរការងារសោះឡើយពីព្រោះប្រយ័ត្នជួបរឿងដោយពាក្យថាទុនសាយក៏រួចត្រីរ៉ស់ក៏រួចសម្រាប់កិច្ចការងារនៅក្នុងថ្ងៃនេះបើទោះបីជាធ្វើអ្វីតែងកើតនៅបញ្ហារាំងស្ទះហេតុនេះត្រូវអត់ធ្មត់ទើបរឿងរ៉ាវទាំងនេះមិនអាចចូលយយីកើត ចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេព្រោះតែអង្គុយស្ងាត់ច្រើនជាងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនផ្អែមល្ហែមជួនពាក់មកជាដាក់គ្នា ឆ្នាំខាលថ្ងៃនេះដួងរាសីល្អជាមធ្យមនៅក្នុងអំឡុងពេលនេះដំណើរជីវិតរបស់លោកអ្នកលូតលាស់សន្សឹមសន្សឹមទៅមុខក្រនជាទីកប់ចិត្តហើយបើចង់ធ្វើអ្វីមួយគឺតែងតែទទួលបានលទ្ធផលដោយពាក្យចាស់ថាដាក់ចុះដោះតាមដៃដូច្នេះដែរនៅក្នុងអំឡុងថ្ងៃនេះការប្រកបការងាររបស់លោកអ្នកតែងជួបនៅបញ្ហារាំងស្ទះហើយក្រុមមនុស្សបៀតបៀនយាយីនោះឃើញថាក៏មានផងដែរ អ្នកប្រកបរបររកស៊ីជួញដូរវិញមិនត្រូវយកភាពច្រណែនឈ្នានីសដាក់ចំពោះមុខឬបង្កករឿងថ្នាំងថ្នាក់ចំពោះអ្នកដទៃប្រជាតកើតឧបទ្រពចង្រៃការលក់ដូរកាន់តែមិនដាច់រីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការប្រឆាំងនិងប្រទែងប្រទើគ្នាច្រើនឆ្នាំថោះនៅក្នុងថ្ងៃនេះរាសីស្រចុះ ការរស់នៅនៅក្នុងថ្ងៃនេះឲ្យប្រយ័ត្នបញ្ហាអារម្មណ៍កើតជារឿងរ៉ាវទាស់តែងជាមួយអ្នកដទៃដោយប្រការណាមួយការប្រកបការងារមានទាំងរឿងរ៉ាវល្អនិងអាក្រក់នៅលាយឡំគ្នាដែលធ្វើឲ្យលោកអ្នកមានទាំងរឿងរ៉ាវសប្បាយចិត្តនិងរឿងរ៉ាវទុកលំបាកតែងកើតឡើងទន្ទឹមគ្នានៅក្នុងថ្ងៃនេះដែរអ្នកធ្វើជំនួញបើចង់បណ្ដាក់ទុនរកស៊ីលើអ្វីមួយតោងតែងមានការប្រយ័ត្នប្រយែង ពីព្រោះថាផលមិនល្អនោះមានច្រើនហើយពិសេសអាចនឹងជួបបញ្ហាលំបាកនាគរាខាងមុខថែមទៀតសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំចូលប្រជាតិក្រុមមនុស្សទី3ចាក់ដោតនាំកើតចំនួនវិវាទឆ្នាំរោងថ្ងៃនេះដួងរាសីខ្ពស់ត្រដែតមកដល់ថ្ងៃនេះដោយសាររាល់ចង្រៃឧបទ្រពបានសាប្រលៀបបាត់ស្រមោល ហើយធ្វើឲ្យដំណើរជីវិតជួបភាពសុខដុមនិងចម្រើនលូតលាស់ក្រាន់គ្រប់ប្រសើរឡើងវិញចំពោះលោកអ្នកដែលបំពេញការងារក្រុមហ៊ុនឯកជននិងជាមន្ត្រីរាជការមានដំណើរជីវិតល្អប្រសើរហើយធ្វើអ្វីៗតែងតែទទួលបានជាផ្លែផ្កាក្រាន់ជាទីមនោរម្យ អ្នកប្រកបរបររកស៊ីជួញដូរមានការរីកលូតលាស់គួរសមប្រហែលគឺជាឱកាសល្អនៅក្នុងការពង្រីកមុខរបរថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងហុចមកវិញដោយសមប្រកបចំពោះគូស្វាមីភរិយានៅក្នុងរយៈពេលនេះមានភាពល្អអូកល្អអឺនល្អណាស់និងមានសុភមង្គលនៅក្នុងគ្រួសារទៀតផង ឆ្នាំម្សាញថ្ងៃនេះដួងរាសីល្អជាមធ្យមនៅក្នុងរយៈពេលនេះមុននឹងលោកអ្នកហាមាត់និយាយស្ដីអ្វីក៏ដោយចូលចេះប្រយ័ត្នមាត់ក៏ប្រយ័ត្ន
ព្រោះការបើមានសម្ដីនិយាយជ្រុលជ្រួសលើសិទ្ធអ្នកដទៃតែបន្តិចអាចបង្កជាទំនាស់វិវាទឡើងសម្រាប់អ្នកប្រកបការងារនាថ្ងៃនេះដែរគឺពុំសូវជឿនលឿនទៅមុខទេហើយពិសេសងាយថយក្រោយកើតជាបញ្ហាជាមួយក្រុមការងារថែមទៀត ការប្រកបការងារងាយផ្លៀងផ្លាត់ខ្ពស់ហេតុនេះត្រូវចេះចាត់ចែងនិងប្រយ័ត្នប្រយែងការងារចាស់ចាស់ក៏កាន់តែប្រសើរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបផលលំបាកនៅក្នុងការរកប្រាក់កម្រៃបន្តិចហើយបើមានការជួញឆ្ងាយទៀតសោតចូលប្រយ័ត្នជួបគ្រោះចាញ់បោកគេទំនាក់ទំនងសេចក្តីស្នេហាកំឡោះក្រមុំមានការប្រែប្រួលប្តូរផ្លាស់ពីព្រោះជួនផ្អែមល្ហែមជួនពាក់មុខជាដាក់គ្នា ឆ្នាំបោកថ្ងៃនេះឌូរិស័យខ្ពស់ត្រដែតដំណើរជីវិតរបស់លោកអ្នកល្អប្រសើរមូលហើយផ្ដល់ផលល្អនៅក្នុងការទំនាក់ទំនងចរចានៅក្នុងរឿងអ្វីមួយពីព្រោះថាផលតែងឆ្លើយតបមកវិញគ្រាន់គ្រប់បំណងថ្ងៃនេះដែរឌូរិស័យរបស់លោកអ្នកបានលត់ផ្លោះមកល្អប្រសើរតែយ៉ាងណាក៏មិនល្អទាំងអស់ដែរគឺមានរឿងរ៉ាវខ្លះក៏អាក្រក់ ក៏បីមានការប្រជាប្រជាបន្តិចទើបជាផតផលលំបាកទាំងពួងទៅរួចការធ្វើចំនួនចំពោះអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកមិនធ្លាប់ចេញធ្វើចំនួនផ្លូវឆ្ងាយហើយចង់សាកល្បងមើលក៏ជាការប្រសើរដែរព្រោះតែងខុចផ្លែផ្កាដោយសំប្រកបរីឯសេចក្តីស្នេហាប្រុសស្រីកំពុងមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃ ឆ្នាំរកាថ្ងៃនេះឌូរិស័យល្អជាមធ្យមនៅក្នុងថ្ងៃនេះចូលប្រយ័ត្នប្រយែងទៅលើបញ្ហារោគជំងឺនិងគ្រោះចាញ់បោកគេបន្តិចពីព្រោះថាងាយកើតឡើងណាស់ការប្រកបការងារលោកអ្នកទោះធ្វើអ្វីក៏ដោយត្រូវចេះធ្វើសន្សំសន្សំកុំបំបោលហើយមិនត្រូវលោភលន់ឡើយបើពំនោះទេពិតជាជួបរឿងដូចពាក្យចាស់ថា ចង់ចំណេញពិតជាដាច់ចំណងជាជាពំខានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងអំឡុងពេលនេះមុខមិនជ្រៅទៅមិនឆ្ងាយប៉ុន្មានទេហើយទោះតែខិតខំខ្លាំងទើបសម្រេចកិច្ចការងារធំធំទៅរួចសម្រាប់ទំនាក់ទំនងស្នេហាប្រុសស្រីមានការថយក្រោយតែពិបាករលទៅមុខហើយបើមានចំនួនវិវាទផងងាយបែកបាក់ណាស់ ឆ្នាំចថ្ងៃនេះឌួងរិស័យធ្លាក់ស្រចនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយបើពុំមានការប្រយ័ត្នប្រយែងនោះទេងាយកើតជារឿងរ៉ាវជាផលអាក្រក់កើតឡើងណាស់ម្ល៉េះហើយត្រូវចេះមើលស្ថានភាពនិងបត់បែនទៅតាមពេលវេលាកាន់តែប្រសើរ លោកអ្នកត្រូវរក្សាភាពនឹងធឹងមិនត្រូវយកភាពទោសៈមោហៈដាក់ខ្លួនបានឡើយហើយត្រូវចេះផ្ដល់ការអភ័យទោសឲ្យបានច្រើនទើបដំណើរជីវិតមានភាពសុខដុមដូចដើមនិងមានការរីកលូតលាស់ជាងនេះទៅរួចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញมันមានការប្រែប្រួលប្រដៅផ្លាស់ប្តូរជាទីកត់សម្គាល់ទេគឺដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីมันមានការរីកលូតលាស់ទៅមុខហើយការឆ្កួតនិងលបាយស្នេហាខុសរបៀបមានច្រើន
Nâng bà mình không tụp tụt tì, bà chát từ một sau ca nư bì cỏi, để chọn mình chọn khu bê bắt từ hỏi. Chứ năm cột ngày ní, đường rì xây là ở chi mật chùm, ca rù nư cho bà chát ca chùm lưu bì Việt Nam mùi, bà tài bịa xâm đấy đại ca nị dây mình ban kết bốc kết cỏi, tiếng sật trầy bò rò, lúc nẹ thua ở vầy cả đôi từ miền phò, miền hết ảy ban trầm từ. Bùm lưu tê rương răng ạc khá, nghe cạn lăng chọc bùm mộc, đai bằng co phó lũng bạ dư ổng váy nơi kia kháng mộc. Xâm rạp nè bà co bà bò rộng si chuyện đồ, bùm miên ca rịt lụt loa tờ mốc của chỉ tí cắt xùm có tế. Hai co bùm miên ca thôi khá rõi đài cứ đổi sắp mùi đòn. Xâm bó nập hiệp này ha cầm lọc ra mông, chụp rương khoai khoa. Bố tay mà nẹ bỏ căn chất khăn, mà là hỏi cả các rương ra bỏ tiền bỏ tư nghi bất tư lạng nà.